បាទខ្ញុំបានមកបន្តិចថ្ងៃនេះខ្ញុំមាន Seven Plus 32G បងប្អូនមកស្អាតមែនតែនសំណុំស៊ីនក្រេត A អញ្ចឹងបងប្អូនត្រូវការបាទលក់ជូនត្រឹមតែ $210ទេ model នេះគឺពណ៌ Rose Gold សុទ្ធតែម្ដងហើយស្អាតស្អាតនៅសំណុំស៊ីនអញ្ចឹងបងប្អូនដែលចង់បានប្រភេទ model នេះខ្ញុំបានធានាជូនថាល្អហើយ Seven Plus នេះគឺសមនឹងសុភមនារីនិងសុភមបុរសមែនតែនគឺលោឆាយមែនតែនបងប្អូនត្រូវការគឺតម្លៃ $210ទេមានឆ្នាំងមានកាសមាន screen មានស្រោមបងប្អូនអាចទស្សនាបានទាំងអេក្រង់និងម៉ាស៊ីនគឺនៅ original ទាំងអស់បាទសម្រាប់ model នេះបងប្អូនត្រូវការ complete មកជួយ share បាន5ទៅ10បានតម្លៃ210នេះគឺថែមជូន power bank ក្នុងឱកាសបុណ្យចូលឆ្នាំចិនហ្នឹងហើយមានការធានាជូន1ខែត្រឹមត្រូវអញ្ចឹង7 + 32 210 dollar ទេឥឡូវតែ like ចុះទៀតហើយហើយក៏ទទួលបាននៅសម្បក original កាមេរ៉ាឆ្កាងក្រោយគឺដល់តែ2ទៅ10 megapixel និងកាមេរ៉ាខាងមុខ selfie 8 megapixel ទាំងកាមេរ៉ាទី1កាមេរ៉ាទី2ខ្ញុំបានធានាជូនថាដើរល្អហើយ opener ហើយនឹង mic បាទគឺនិយាយលឺច្បាស់ល្អហើយសេវាសម្រាប់លេខ internet 4G LTE ហើយលឿនមែនតែនតែម្ដងសម្រាប់បងប្អូនត្រូវការ model នេះខ្ញុំបានលក់ជូន210មានឆ្នាំងស្អាតមានកាសមានស្គីនមានស្រោមធានាជូនបងប្អូន1ខែអញ្ចឹងបងប្អូនត្រូវការ7 plus នេះខ្ញុំបានលក់ជូនត្រឹមតែ210 dollar ទេមានឆ្នាំងមានកាសមានស្គីនមានស្រោមថែមជូន power bank មួយមានការធានាជូន1ខែឲ្យតែ share បាន5ទៅ10តម្លៃនេះខ្ញុំបានធានាជូនថាពិសេសនិងមានការធានាជូនត្រឹមត្រូវអញ្ចឹងបងប្អូនស្រឡាញ់មាញ់តិចក្នុងឱកាសបុណ្យចូលឆ្នាំចិននេះជូនពរបងប្អូនមកសុខភាពល្អសំណាងល្អនិងទទួលទានបាទគឺកាក់កបហើយសម្រាប់បងប្អូនធ្វើដំណើរកំសាន្តតែជិតតែឆ្ងាយទទួលបានសុវត្ថិភាពទាំងទៅទាំងមកជាពិសេសមានសុភមង្គលក្នុងគ្រួសារនិងបងប្អូនកុំភ្លេចបាទជួយ share នៅវីដេអូនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងចែករំលែកទៅបងប្អូននៅតាមបណ្ដាខេត្តខ្ញុំបានស្រឡាញ់អ្នកទាំងអស់គ្នាកុំភ្លេចជួយ share ទាំងអស់គ្នានិងអរគុណបងប្អូនដែលតែងតែជួយ share និងជួយគាំទ្រខ្ញុំបានមិនតិចសូមអរគុណនិងសូមជម្រាបលាកុំភ្លេចជួយ share វីដេអូនេះឲ្យបាន5ទៅ10មកនិងចែករំលែកទាំងអស់គ្នាទទួលបាននៅតម្លៃ special ខ្ញុំបានអរគុណច្រើនសូមជម្រាបលាជួបគ្នានៅវគ្គក្រោយ